សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាប្រពន្ធថាមិនក្រោម10ដងនោះទេប្តីតបវិញថាមានភស្តុតាងជាក់ស្ដែងចាស់ចង់ដឹងថានេះជារឿងអ្វីដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាភ្នំពេញរឿងរ៉ាវស្ត្រីម្នាក់បានប្តឹងចោទប្រកាន់ថាប្តីជាមនុស្សប្រចាំខុសរឿងតែងប្រើអំពើហិង្សាវាយដំរហូតដល់នាងទ្រាំលែងបានចុះចេញពីផ្ទះមកស្នាក់នៅជាមួយបងស្រីបង្កើតបែរជាប្តីតាមវាយច្របាច់កឆោតមុខកាលពីប្រឡប់ថ្ងៃទី8ខែកក្កដាឆ្នាំ2019នៅចំណុចបន្ទប់ជួលជិតជ្រោះបាត់ស្នែភូមិឡអត់ទី1សង្កាត់ទួលសង្កាយទី1ខណ្ឌរិស័យកៅនោះពេលនេះសមត្ថកិច្ចបានតាមប្រមាញ់ចាប់ខ្លួនជាចាស់បរោះជាប្តីបានហើយកាលពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់ខែចាប់ថ្ងៃទី10ខែកក្កដាឆ្នាំ2019នៅចំណុចចាប់បន្ទប់ជួរក្នុងភូមិទួលថ្ងាន់សង្កាត់ទួលសង្កែទី2ខណ្ឌរិស័យកៅប៉ុន្តែបែរជាផ្ទុះរឿងរ៉ាវថាមូលហេតុដែលឈានដល់ហិង្សានេះគឺផ្ដើមចេញពីរឿងប្រពន្ធលួចមានប្រុសសហាយហើយបរិសុទ្ធជាប្តីនោះថែមទាំងមានភ័ស្តុតាងចារូបថតអោបគ្នាយ៉ាងស្អិតល្មួតរវាងប្រពន្ធនិងប្រុសសហាយមកបង្ហាញសមត្ថកិច្ចទៀតផងបរិសុទ្ធជាប្តីដែលរងការចោទប្រកាន់ថាបានវាយច្របាច់កឈុតមុខប្រពន្ធរួចយកលុយ300ដុល្លារនិងទូរស័ព្ទពីគ្រឿងទៅបាត់នោះមានឈ្មោះហនសំភ័សអាយុ24ឆ្នាំមុខរបរតែកង់រថយន្តមានស្រុកកំណើតនៅភូមិត្រៀឃុំស្វាយជ្រុំស្រុកមេសាងខេត្តព្រៃវែងចំណែកស្ត្រីជាប្រពន្ធមានឈ្មោះអាតលីណាអាយុ23ឆ្នាំមុខរបរធ្វើការនៅបាបារាំងមានស្រុកកំណើតនៅខេត្តរតនគិរីស្នាក់នៅបន្ទប់ជួលកាត់ហែកខាងលើនិងមានកូនស្រីម្នាក់ក្នុងបន្ទុកអាយុជាង1ខួបក្រោយពេលសមត្ថកិច្ចចាប់ឃាត់ខ្លួនស្រាប់តែជនសង្ស័យជាប្តីបានអះអាងថាការចាត់ប្រកាន់របស់ប្រពន្ធថាខ្លួនវាយដំនិងយកកំបិតឆោតមុខនោះមិនមែនជាការពិតទេហើយមូលហេតុដែលនាំឲ្យផ្ទុះហិង្សាគឺដោយសារប្រពន្ធមានសហាយហើយខ្លួនជាប្តីថែមទាំងមានភ័ស្តុតាងច្បាស់លាស់ទៀតផងព្រមជាមួយនេះទាំងស្ត្រីជាម្តាយក៏ដូចជាប្អូនស្រីបង្កើតរបស់ជនសង្ស័យក៏បានកាន់រូបថតមួយសន្លឹកចាស់មួយសន្លឹកបង្ហាញពីសកម្មភាពស្ត្រីជាប្រពន្ធជនសង្ស័យឆោតថតញញឹមខ្ជិបអបប្រស្នាយ៉ាងស្អិតល្មួតខណៈដែលប្រុសស្នេហ៍រូបនោះដោះអាវកំពុងដាក់អារម្មណ៍បិទភ្នែកអោបថប់ថ្ងាគូស្នេហ៍យ៉ាងត្រជាក់ល្ហឹមនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យជាប្តីបានរៀបរាប់ថានៅមុនពេលកើតហេតុកាលពីវេលាម៉ោងប្រមាណ6ល្ងាចថ្ងៃទី8ខែកក្កដាឆ្នាំ2019ខ្លួនបានកើតមានទំនាស់ជាមួយប្រពន្ធដោយសារតែខ្លួនបានសួរនាំប្រពន្ធរឿងរូបថតដែលប្រពន្ធរបស់ខ្លួនមានសហាយអោបចាស់ថតអោបជាមួយប្រុសថ្មីយ៉ាងល្អល្អើនខណៈនោះស្ត្រីជាប្រពន្ធបានស្ទុះមកច្រានខ្លួននឹងវាយនឹងអំបោសហើយជាអាឆ្កែទើបខ្លួនខឹងទ្រាំចាខឹងទ្រាំមិនបានវាយមួយដៃសងវិញបណ្ដាលឲ្យប្រពន្ធដួលត្រូវកូនសាវរងរបួសបែកមុខតែម្ដងកន្លងមកឲ្យតែឆ្លោះគ្នាខ្លួនតែងតែរងការធ្វើបាបពីសំណាក់ប្រពន្ធជារឿយៗហើយតាមពិតខ្លួនមិនបានប្រចាំប្រពន្ធហ៊ូហេតដោយជាការចោទប្រកាន់នោះទេតែរឿងគឺផ្ដើមចេញពីប្រពន្ធរបស់ខ្លួនមានប្រុសនឹងថតអោបគ្នាទៀតផងដោយមិនគិតថាខ្លួនមានប្តីនិងមានកូនទៅហើយនោះទេជនសង្ស័យជាប្តីបានបន្តថាគ្រាន់តែសម្ដីតែម្ខាងដែលបានឡាយនោះបែរជាបងប្អូនមកជេរប្រមាថខ្ញុំទាំងមិនដឹងការពិតទៅវិញមិនតែប៉ុណ្ណោះជេរដល់អ្នកខិតត្រវែងទៀតខ្លួននិងនារីជាប្រពន្ធបានរស់នៅជាមួយគ្នាតាំងពីឆ្នាំ2016ដោយទៅសែននៅផ្ទះខាងស្រីក្នុងខេត្តរតនគិរីការរស់នៅជាមួយគ្នាបានកូនស្រីមួយអាយុ1ឆ្នាំនិង6ខែមិននឹកស្មានថាប្រពន្ធទៅមានប្រុសថ្មីបែបនោះហើយថែមទាំងចាត់ប្រកាន់ថាខ្លួនបានវាយនិងយកកំបិតឆោតមុខនាងទៀតហេតុនេះដើម្បីបំភ្លឺការពិតខ្លួនបានតាក់ទងហៅអ្នកយកព័ត៌មានទៅបំភ្លឺដល់បន្ទប់ជួលក៏ត្រូវបាននគរបាលខកខ្លួនតែម្ដង
នៅចំពោះមុខអ្នកយកព័ត៌មានស្ត្រីឈ្មោះគ្រួចនាងអាយុ52ឆ្នាំដែលត្រូវជាម្ដាយជិតសង្ស័យជាប្តីបានរដឹងថាកូនប្រុសរបស់ខ្លួនជាមនុស្សស្លូតត្រង់នេះជារឿងអយុត្តិធម៌ហើយសូមឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ឲ្យកូនប្រុសរបស់គាត់ផងគួររំលឹកថាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2019មានការភ្ជាប់អើមួយពេញក្នុងបណ្ដាញសង្គម Facebook បន្ទាប់ពីមានកណ្ដី Facebook មួយបានបង្ហោះរូបភាពស្រិតចាស់ស្ត្រីម្នាក់ឈ្មោះអាលីណារងរបួសនិងមានឈាមចាពេញផ្ទៃមុខជិះលើម៉ូតូកង់3និងបានរៀបរាប់ថាស្រីចាស់ស្ត្រីរងគ្រោះឈ្មោះលីណាត្រូវបានប្តីវាយនិងចាប់ឆោតមុខរួចប្រមូលយកលុយនិងទូរស័ព្ទទៅអស់ហើយគាត់ម្ចាស់គណនី Facebook បានផ្ដល់លុយឲ្យ 50,000 រៀលដើម្បីទៅមន្ទីរពេទ្យលុះក្រោយការបង្ហោះរូបភាពនិងខ្លឹមសារខាងលើបានធ្វើឲ្យមានការភ្ញាក់ផ្អើលក៏ក្រើកពេញ Facebook រហូតដល់សមត្ថកិច្ចស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញអន្តរាគមន៍ស្រាវជ្រាវជាបន្ទាន់តាមសម្ដីស្ត្រីឈ្មោះអាលីណាបានឲ្យដឹងថាដោយសារតែត្រូវប្តីកំណាចកម្ពុជាប្រចាំចេះតែរករឿងឆ្លុះប្រកែកប្រាអំពើហិង្សាវេដំដោយសាធារតើបនាងទ្រាំលឹងចាស់ទ្រាំមិនបានក៏វិច្ចបង្វិច្ចចោះចោលប្តីមកសំងំរស់នៅជាមួយបងស្រីបង្កើតខ្លួនឯងធ្វើឲ្យប្តីខឹងសម្បាតាមរករឿងមិនឈប់លុះតាមមកសុំត្រូវគ្នាបបួលឲ្យនាងទៅរួមរស់ជុំគ្នាវិញតែនាងមិនព្រមស្រាប់តែប្តីកំណាចផ្ទុះកំហឹងចាប់ច្របាច់កវេដំនាងយ៉ាងចាស់ដៃនិងថែមទាំងយកកំបិតឆោតផ្ទៃមុខបណ្ដាលឲ្យរងរបួសធ្ងន់ខាត់ចាស់ធ្ងន់ថែមទៀតផងស្ត្រីជាប្រពន្ធរូបនេះបានរៀបរាប់ប្រាប់ថានាងនិងប្តីបានចាប់ដៃគ្នាជាប្តីប្រពន្ធអស់រយៈពេល3ឆ្នាំមកហើយដោយមិនបានរៀបការអ្វីធំដុំនោះទេគ្រាន់តែសានព្រេនបន្តិចបន្តួចប៉ុណ្ណោះរួចក៏រួមរស់បង្កើតបានកូនស្រីម្នាក់ជាចំណងដៃសពថ្ងៃមានអាយុ1ខួបជាងកំពុងរស់នៅជាមួយតាយាយឯស្រុកកំណើតតាំងពីរួមរស់ជាមួយប្តីប្រពន្ធនឹងគ្នាប្រមាណជាង3ឆ្នាំមកនេះនាងតែទទួលនៅការវេធ្វើបាបពីបរោះជាប្តីសរុបមិនតិចជាង10ចាស់10លើកនោះទេព្រោះតែប្តីនេះមិនមានចាស់សន្តោសមានចិត្តប្រច័ណ្ឌប្រពន្ធខ្លាំងណាស់ដោយសារតែត្រូវប្តីវាធ្វើបាបគ្មានស្រាក់ស្រានទើបធ្វើឲ្យនាងទ្រាំលែងបានក៏ចាក់ចាញ់ពីប្តីមកស្នាក់នៅជាមួយបងស្រីបង្កើតរបស់នាងវិញធ្វើឲ្យប្តីខឹងសម្បាចេះតែតាមរករឿងនាងមិនឈប់ជាក់ស្ដែងកាលពីវេលាម៉ោងប្រមាណ6ព្រលប់ថ្ងៃទី8ខែកក្កដាឆ្នាំ2019ប្តីរបស់នាងបានមកហៅនាងឲ្យទៅរស់នៅជាមួយគេវិញតែនាងមិនព្រមដោយសោកចិត្តរស់នៅជាមួយបងស្រីបង្កើតព្រោះខ្លាចរងនៅអំពើហិង្សាលុះពេលនាងឆ្លៃបដិសັດបែបនេះស្រាប់តែប្តីកំណាចរបស់នាងច្រឡោតខឹងយ៉ាងខ្លាំងរួចក៏បានចាប់ច្របាច់កវាយដំច្រំធាក់នាងរួចក៏យកកំបិតឆោតមុខរបស់នាងបណ្ដាឲ្យរងរបួសយ៉ាងដំណំហើយមិនតែប៉ុណ្ណោះប្តីហិញសយនេះនៅបានលួចយកទ្រព្យសម្បត្តិរបស់នាងចំនួន2គ្រឿងនិងលុយជាង300ដុល្លាររត់គេចខ្លួនបាត់ស្រមោលទៀតផងស្ត្រីខាងលើបានអាងថាក្រោយកើតហេតុនាងត្រូវបានបងស្រីនិងអ្នកជិតខាងជួយដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យកាឡាម៉ែតតាមម៉ូតូកង់3ភ្លាមៗនឹងត្រូវគ្រូពេទ្យដេមុខរបួសត្រង់ចំណុចចាស់ច្រមុះ D4 ថ្នេរត្របកភ្នែក D2 ថ្នេររហូតដល់រសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2019ស្ថានភាពរបួសរបស់នាងបានធូរស្រាលក៏ចាក់ចេញពីមន្ទីរពេទ្យមកសម្រាប់ព្យាបាលនៅផ្ទះវិញហើយជាមួយនេះនាងក៏បានទៅដាក់ពាក្យបណ្ដឹងឲ្យនគរបាលមូលដ្ឋានជួយចាត់ការប្តីកំណាចនោះផងដើម្បីសុវត្ថិភាពរមៀងចាស់របស់នាងនៅថ្ងៃក្រោយផងដែរចាស់នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចារឿងរ៉ាវស្ត្រីម្នាក់បានប្តឹងចាប់ប្រកាន់ថាប្តីជាមនុស្សប្រច័ណ្ឌខុសរឿងហើយបានចោទថាប្តីនេះបានវាយនាងមិនក្រោម10ដងនោះទេប៉ុន្តែប្តីតបវិញថាមានភស្តុតាងជាក់ស្ដែងដែលចាប់បានថាប្រពន្ធមានប្រុសសហាយនិងមានរូបថតមួយសន្លឹកជាភស្តុតាងចាស់ជាភស្តុតាងផងដែរចាស់នាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្ត
ដែលតែងតែតាមដាននូវព័ត៌មាននិងវីដេអូរបស់អ្នកខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់អ្នកខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា